អិចស៊ូ ចប់ អិចស៊ូអិចស៊ូអិចស៊ូ អេបងបងអើយ សុំទោសចាំជូនទៅ ដល់ថ្នាក់មកមើលទៅហើយ យំ ចា ចង់ទៅដែរតើ អិចស៊ូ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  ចប់ អិចស៊ូ អេចប់អេចប់ អិចស៊ូ អេ អិចស៊ូអិចស៊ូ អេបងបងអើយបងមកជួយតិច អថៃអថៃ អេមកមើលហៅតែអិចស៊ូមនេះ អថៃគេចង់ទៅថៃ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  ហេមកមើលហៅតែអិចស៊ូមហ្នឹង ហ៎ អិចស៊ូពូ ណ៎ អិចស៊ូ ណ៎ស្អីតែអិចស៊ូមអិចស៊ូមអិចស៊ូមស្អីគេពូ ឡើងឡើងអេដល់នោះដល់នោះពូសុំទោសពូសុំទោស អេភ័យណាស់មកចឹងណា អិចសុំក្លាប់នៅវែងស្រេងនោះដែលគេបន្ទូអូនអូនក្មេងៗរំនៅលើឆាកនោះរំចង្វាក់ដូចគ្នានោះទាទៅប្រហែលថ្ងៃអញតបានជូនទៅ អូយដល់ថ្នាក់ដេកមកមើលអី ចាំពូជូនទៅនោះវាឃើញអីម៉ែសេះម៉ែអីទៅបានមុននោះ អូបងឌីទៅយប់មិញហ្នឹងឯង វាចំណែនពូសុំទោសចាំពូជូនទៅ ដល់ថ្នាក់មកមើលទៅហើយ យំចង់ទៅដែរតើតែចាំទៅបើពូបានយក ទៅដល់ណាក៏អត់ភ្លេចជាមួយនឹងសារាយសមុទ្រស៊ីបែលប៉ារីដែរបងប្អូនសារាយសមុទ្រស៊ីបែលប៉ារីមិនមែនប្រើតទៅពេលយើងឈឺហើយបានប្រើសម្រាប់តែព្យាបាលទេបានប្រើការពារទុកមុនគឺថាកាន់តែល្អប្រើការពារមិនប្រើការពារការលើឈាមលើខ្លាញ់លើស្ករលើអាស៊ីតពិសេសជាងគេនោះគឺថាការពារមហារីកបងប្អូនជំងឺដែលកាចសាហាវជាងគេគឺថាមហារីកនឹងតែម្ដងដោយសារតែកត្តាចំណីអាហារបន្លែផ្លែឈើត្រីសាច់គ្រឿងហូបចុកចំណីចំណុកភេសជ្ជៈយើងទិញនៅផ្សាររងថ្ងៃគឺថាសុទ្ធតែមានជាតិគីមីជាតិថ្នាំចឹងហើយយើងគូតែប្រើសារាយសមុទ្រស៊ីបែលប៉ារីការពារកាន់តែល្អហើយដូចអ្នកមីងនៅខាងប្រសិទ្ធចិត្តវត្តប្រាសាទគាត់កើតគីគាត់បានធូរបានជាដោយសារតែសារាយសមុទ្រស៊ីបែលប៉ារីរបស់លោកជំទាវសុករស្មីគាត់ទិញពីសេចប់ដែលសេចប់យកទៅដាក់លក់នៅក្រោយវត្តប្រាសាទនោះហើយអាពេលពួកខ្ញុំទៅជួបគាត់លើកដំបូងនោះអានោះគាត់ប្រើអស់3កំប៉ុងគាត់បានធូរ50 60%ហើយនេះលើកក្រោយនេះនៅពេលដែលគាត់ប្រើអស់5កំប៉ុងពួកខ្ញុំទៅជួបគាត់ម្ដងទៀតបងប្អូននេះ បាន70% 80%ហើយចឹងបានថាខ្ញុំមិនមែនជាអាស្រ័យកោកកោកថាល្អណាស់ល្អណាស់ទេដោយសារតែមានអ្នកប្រើត្រូវច្រើនណាស់ពុកម៉ែលោកយាយលោកតាគឺថាគាត់អរគុណខ្ញុំច្រើនណាស់មើលវីដេអូកំប្លែងរបស់ខ្ញុំហ្នឹងក៏ឃើញខ្ញុំប្រម៉ូទក៏សាកទិញប្រើទៅឥឡូវត្រូវមែនហើយសារាយសមុទ្រស៊ីបែលប៉ារីហ្នឹងគឺផលិតផលស្តង់ដារប្រទេសបារាំងផលិតនៅបារាំងរោងចក្រនៅបារាំងលោកជំទាវចុះទៅផ្ទាល់បងប្អូននេះនៅបារាំងហើយប្រទេសបារាំងបងប្អូននឹងស្រាប់ហើយគឺថាផលិតផលមួយដឹងមួយបងប្អូនប្រើញ៉ាំដោយទំនុកចិត្តអត់មែនជា